ខ្ញុំជម្រាបសួរបងប្អូនអ្នកនានៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបញ្ហាមួយចំនួនដែលតាក់ទងទៅនឹងមានបងប្អូនមួយចំនួននៅពេលដែលគាត់ធ្វើការ design រូបនៅលើកម្មវិធីដាក់ Photoshop រួចរាល់ហើយនៅពេលដែលគាត់រសារវាទៅជារូបភាពបែរជាវារសារបានវិញអូខេអញ្ចឹងខ្ញុំបង្ហាញថាចំណល់ហ្នឹងវាមកពីមហាអីនៅពេលដែលយើងចុចពីថា Save As នៅទីនេះយើងរកមើលនៅ file សម្រាប់រសាររូបភាពវាអត់មានទេអូខេហើយមូលហេតុហ្នឹងគឺទីមួយដោយសារតែពេលដែលយើងធ្វើការ design នៅលើផ្ទាំងរូបភាពធំធំកណ្ដាលបងប្អូនយក resolution អូខេ resolution ថ្ងៃនេះ file ឲ្យយើង new ហើយបងប្អូនដាក់ resolution ធំវាធ្វើឲ្យអា file ដែលយើងបញ្ចេញទៅខាងក្រៅវាធំពេកដូច្នេះអារូបភាពដែល stock ទុកនៅលើ computer របស់យើងគឺវាមិនអាចទុកបានទេអញ្ចឹងដូច្នេះពេលដែលយើងធ្វើការ design នៅលើផ្ទាំងប៉ាណូធំធំបងប្អូនមិនគួរយក resolution សិនធំពេកទេកណ្ដាលយើងយកធំវាធ្វើឲ្យអា computer របស់យើងមិនអាចរក្សាទីជារូបភាពបានហើយមួយទៀតតកតើបញ្ហាមួយទៀតបើសិនជាយើងចង់ដោនៅលើដោយសារបញ្ហាហ្នឹងយើងបើសិនជាជួបបញ្ហាហ្នឹងគឺបងប្អូនចូលកន្លែងពាក្យកន្លែង image ហើយបងប្អូនជាពាក្យ image size នេះអញ្ចឹងយើងបដូរ resolution នៅទីនេះវិញអញ្ចឹងយើងដូរ resolution ទំហំឲ្យតូចល្មមមកដើម្បីធ្វើអីគេឲ្យផ្ទាំងដែលយើង design នេះយើងអាចរក្សាជារូបភាពបានហើយធម្មតានៅពេលដែលយើងធ្វើការ design ជារូបភាពពេលដែលយើងយកទៅកន្លែង print គេប៉ះជាទម្លាក់នៅ resolution នេះហើយព្រោះកន្លែង print ពេលគេយកទៅ print គឺគេបើកទៅឲ្យម៉ាស៊ីន computer វាទៀតកាលណាបងប្អូនចង់ច្បាស់ហើយយើងយក resolution ធំវាធ្វើឲ្យរូបភាពដែលយើង design បើសិនលើផ្ទាំង 3-4 ម៉ែត្រវាមិនអាចវាសារទៅជារូបភាពបានទេមួយទៀតបើសិនជាយើងដាក់រូបភាពធំពេកនៅពេលដែលយើងយកផុសនៅលើ Facebook ឬក៏នៅលើ internet វាអត់និយាយរួមរូបភាពធំពេកក៏វាអត់ទទួលស្គាល់ដែរលើ Facebook វាពិបាកធំពេកទៅបើផុសទៅអ្នកចុចទូរស័ព្ទពិបាកមើលអញ្ចឹងនេះលើនេះខ្ញុំយក150អញ្ចឹងខ្ញុំអាចរក្សារូបភាពនេះបានហើយខ្ញុំចុច Save As មកខ្ញុំយកវាទៅជារូបភាពនៅទីនេះមានបងប្អូនខ្លះក៏ចេះរក្សាវាទៅជារូបភាពអញ្ចឹងយកលើនេះបានរក្សាជារូបភាពឬក៏ខាងក្រោមប៉ុន្តែជារូបភាពមាន background តែយករូបភាពជីពេកនេះហើយខ្ញុំដាក់នៅលើ Desktop ខ្ញុំរក្សាទុកពេលដែលយើងរក្សាទុកនៅទីនេះអញ្ចឹងយើងអាចយក maximum អញ្ចឹងទំហំមិញទំហំដែលវាឲ្យខ្ញុំនេះមិញគឺ 286.5 kilobyte អូខេអញ្ចឹងនៅទីនេះខ្ញុំយកមកអស់មកវាប្រហែលបាទអញ្ចឹងវាដល់មួយមេទេរូបភាពហ្នឹងហើយនៅនេះគឺជា maximum របស់វាអានេះគឺ quality ពេលយើងទីមកគឺវារត់ quality នៅទីហ្នឹងមកអូខេអញ្ចឹងយើងនៅលើ Facebook យើងមិនគួរយកបើសិនយើងកំណត់ resolution ហើយនេះវាចាញ់មកទំហំវាតូចល្មមទេអញ្ចឹងបើសិនវាធំពេកពេលយើងផុសទៅគឺពិបាកមើលដែរតំជាអូខេបាទហើយរូបនេះគឺវាលោតមកទីនេះវិញតបងប្អូនបាទនេះរូបនេះប៉ុន្តែបើយើង zoom ទៅវាអាចរៀងបែកដោយសារវាបញ្ហាមួយគឺយើងដាក់ resolution វាតូចតែបើយើងយកទៅ view នៅលើ device របស់ទូរស័ព្ទយើងវាអត់បញ្ហាអីទេបាទនៅក្នុងសំណួរហ្នឹងគឺខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងហើយបងប្អូនអាចជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ